បាទថ្ងៃនេះមាន keyboard ពីរពណ៌ចូល stock ហ្នឹងហើយអញ្ចឹង keyboard នេះតម្លៃធូរធូរទេដែលគ្នាយើងសួររកច្រើនមែនតើបងមាន keyboard តម្លៃធូរធូរអត់អញ្ចឹងឥឡូវ stock keyboard តម្លៃធូរចូលមកហើយអញ្ចឹងនេះមាន mouse ហើយនិង keyboard អញ្ចឹងមួយឈុតហ្នឹងតម្លៃវាតែ10ដុល្លារទេហ្នឹងហើយមានពីរពណ៌ពណ៌សនិងពណ៌ខ្មៅOK អញ្ចឹងឥឡូវយើងមកមើល keyboard ទាំងអស់គ្នានេះអញ្ចឹង keyboard វារូបរាងបែបហ្នឹងអញ្ចឹងវាមានកន្លែងបិទភ្លើងបិទបើកភ្លើងធម្មតានេះOK អញ្ចឹងភ្លើងវាបែបហ្នឹងអញ្ចឹងភ្លើងវាបែបហ្នឹងអត់មានដូរពណ៌អត់មានដូរអីទេវា RGB បែបហ្នឹងហ្នឹងហើយអញ្ចឹងដល់ពេល mouse បានដូរពណ៌នេះអញ្ចឹងនេះពណ៌សនេះ keyboard ពណ៌សហ្នឹងហើយអញ្ចឹងដល់ពេលយើងចង់បន្ថយភ្លើងអីយើងចុច FN មកហើយចុចកន្លែង page down នេះមកវាបន្ថយតម្លើងភ្លើងអីតាមហ្នឹងហើយហ្នឹងហើយអញ្ចឹងអានេះពណ៌សអញ្ចឹងឥឡូវខ្ញុំមានមួយមួយពណ៌ទៀតអានេះពណ៌ខ្មៅអញ្ចឹង mouse វាបែបនេះនេះ mouse OK អញ្ចឹង mouse ហ្នឹងយើងអាចសេរី DPI បាននេះអញ្ចឹង DPI វាមាន3កម្រិត OK អញ្ចឹងយើងអាចសេរីបានណាអញ្ចឹងដល់ពេលនេះពណ៌ខ្មៅនេះចឹងពណ៌ខ្មៅគឺស្អាតមែនតើវាឡាយមកទឹកក្រូចមានអីអីចឹងទៅហ្នឹងហើយនេះពណ៌ខ្មៅចឹងកន្លែងបិទបើកភ្លើងក៏ដូចគ្នាដែរនេះយើងចុចកន្លែងហ្នឹងបិទបើកភ្លើងហើយយើងបន្ថយភ្លើងហើយចុច FN ហើយយើងចុចអានេះមកគឺវាបន្ថយអីអីហ្នឹងហើយ OK អញ្ចឹងអានេះឈុតមកនៅ keyboard តម្លៃទូទូOK អញ្ចឹងនេះទាំង mouse ទាំង keyboard អញ្ចឹងអឺតម្លៃវាតែ10ដុល្លារទេហើយខ្ញុំមានថែមកម្រាល mouse ឲ្យមួយដែរនេះកម្រាល mouse ហើយអញ្ចឹងពេលគ្នាយើងទិញទៅគឺចំណេញមែនតើបានមួយឈុតហ្នឹងហ្មងទាំងកម្រាល mouse ទាំង mouse ទាំង keyboard OK នេះចឹង keyboard សម្រាប់អ្នកដែលស្ទើរលុយជាងអាចមកមើល keyboard នេះបានអញ្ចឹងទាំង mouse ទាំង keyboard តម្លៃវាតែ10រៀលទេបើសិនជាបងប្អូនគ្នាត្រូវការ chat ចូល TikTok និង Telegram ខាងលើនេះបានហ្នឹងហើយអញ្ចឹង stock ខ្ញុំយកចូលតាសាកតា30គ្រាប់ទេហ្នឹងហើយអញ្ចឹងនេះលេខកូដវា T26 OK អញ្ចឹងនេះលេខកូដ keyboard OK អញ្ចឹងនេះរូបរាងវាគឺបែបនេះហ្នឹងហើយភ្លើងគឺស្អាតមែនតើOK ណាចឹងពណ៌ខ្មៅបានបានអែមពណ៌ខ្មៅOK កប់សេរីOK អរគុណច្រើនទាំងអស់គ្នាជំរាបលា។